បាទស្ទើរទាំងអស់គ្នាថ្ងៃនេះយើងមានវីដេអូថ្មីមួយរៀនអំពីរបៀបទូទាត់នៅពេលយើងបងរំលោះអ្វីមួយហើយតែយើងគេប្រើរូបមន្តអីនៅក្នុង Excel បាទបងប្អូនអាចរៀននឹងបានដើម្បីយើងស្រួលគិតខ្លួនឯងអូខេឧទាហរណ៍មួយខ្ញុំបងរំលោះទូរស័ព្ទមួយ iPhone 13ហើយតម្លៃរបស់វាគឺ450បាទ450អញ្ចឹងគេបញ្ចុះតម្លៃ 10% ហើយយើងត្រូវខ្ចីធនាគារប្រមាណក្នុងរយៈពេល12ខែអត្រាការប្រាក់ដែលធនាគារគិតនោះគឺ 6.25% មែនទេហើយសំណួរគេសួរថាតើនៅក្នុងមួយខែយើងត្រូវបង់ប្រមាណអញ្ចឹងការទិតប្រចាំខែរយៈពេល12ខែហ្នឹងក្នុងមួយខែយើងបង់ប្រមាណអូខេអញ្ចឹងដំបូងឡើយគឺយើងត្រូវរកចំនួនដែលយើងត្រូវខ្ចីធនាគារសិនចំនួនដែលខ្ចីធនាគារមានន័យថាចំនួនទឹកលុយដែលសល់ពី$450នៅពេលដែលគេបញ្ចុះ 10% អូខេអញ្ចឹងយើងអាចប្រើរូបមន្តមួយយើងនៅក្នុងរូបមន្តភាគរយបងប្អូនប្រហែលជាចាស់ហើយអញ្ចឹងយើងប្រើរូបមន្តមួយគឺយើងត្រូវយកតម្លៃដើមគុណនឹងមែនទេយើងដាក់សញ្ញាគុណមួយមកតម្លៃដើមគុណនឹងបើកវងកញ្ចក់មួយហើយបើយើងបើកវងកញ្ចក់ព្រោះសញ្ញាគុណហើយនឹងសញ្ញាដកបូកគឺវាអាចនៅជាមួយគ្នាទេអញ្ចឹងយើងអាចដាក់សញ្ញាវងកញ្ចក់មួយដើម្បីខណ្ឌផ្ដាច់សញ្ញាទាំងពីរហ្នឹងហើយយើងត្រូវមួយគឺតំណាងឲ្យ 100% បាទអញ្ចឹងនឹងបញ្យល់អំពីក្រោយហេតុអីបានជាមួយនឹងតំណាងឲ្យ 100%អូខេអញ្ចឹងមួយតំណាងឲ្យ 100% យើងត្រូវដកជាមួយនឹង 10% អូខេ 10% អញ្ចឹងយើងគ្រាន់តែបិទវងកញ្ចក់មកយើងនឹងឃើញតម្លៃដែលសល់គឺ$405អូខេអញ្ចឹងបន្ទាប់ពីយើងយក4រកឃើញតម្លៃអាហ្នឹងគឺតម្លៃនេះគឺជាតម្លៃ 90% នៃគេនៃទូរស័ព្ទតម្លៃដែលមាន$450បើស្អីយើងយកតម្លៃ 100% របស់វាគឺ100% គឺតម្លៃ$450អញ្ចឹងយើងដក 100% ដក 10% ស្មើ 90% អញ្ចឹង$450ដក 10% នៅសល់$405អូខេអញ្ចឹងយើងចេញ12ខែហើយអត្រាការប្រាក់ដែលធនាគារគិតពីយើងគឺ 6.25 អញ្ចឹងសំណួរសួរថាតើក្នុងមួយខែត្រូវបង់ប្រមាណរយៈពេល12ខែហ្នឹងហើយមួយខែបង់ប្រមាណនៅក្នុង Excel មានរូបមន្តមួយគឺរូបមន្ត payment យើងអាចប្រើ payment គឺគេប្រើអក្សរកាត់ PMT បាទ PMT គឺជាពាក្យពេញរបស់វាគឺ payment បាទនេះ calculate the payment អញ្ចឹងបងប្អូនចុច tab ក៏បានចុចលើនឹងក៏បានខ្ញុំចុច tab ដើម្បីនឹងប្រើប្រាស់រូបមន្តហ្នឹងអ្វីដែលគេឲ្យយើងធ្វើគឺយើងឲ្យយើងចុច rate នោះគឺជាអត្រាការប្រាក់ណាអញ្ចឹងយើងចុចនៅលើអត្រាការប្រាក់របស់ធនាគារសិនតបមកយើងធ្វើគេអត្រាការប្រាក់ហ្នឹងគឺយើងត្រូវទៅចែកនឹង12មិនមែន12ហ្នឹងទេ12ហ្នឹងគឺតំណាងឲ្យឆ្នាំមួយឆ្នាំមាន12ខែមែនទេដើម្បីយើងរកចំនួនខែ12អញ្ចឹង12ហើយយើងដាក់ comma មួយដើម្បីយើងថាតើប្រហែលខែអញ្ចឹង12អានេះមួយឆ្នាំអត្រាការប្រាក់ក្នុងមួយឆ្នាំនៅក្នុងឆ្នាំគឺតំណាងឲ្យមួយខែឲ្យ12ខែហើយខ្ញុំយកពាក្យចំនួនដែលយើងត្រូវចែកប្រហែលខែ12ខែអូខេ12ខែហើយបន្ទាប់មកយើងដាក់ comma មួយទៀតហើយដកនឹងឲ្យគេដកនឹងតម្លៃដើមរបស់ដែលយើងខ្ចីធនាគារបាទតម្លៃដើមនេះគឺដកនេះហើយបន្ទាប់មកយើងបិទវងកញ្ចក់មកអញ្ចឹងម្ដងទៀត payment តម្លៃភាគរយអត្រាការប្រាក់ចែកនឹងមួយឆ្នាំហើយនឹងចំនួនប្រមាណចំនួន12ខែហើយដកនឹងតម្លៃដើមដែលយើងខ្ចីធនាគារហើយ enter មកយើងឃើញថាមួយឆ្នាំមិនសន្តោសមួយខែយើងបង់$34.90ក្នុងមួយខែចុះបើសិនជាខ្ញុំខ្ចី24ខែខ្ញុំបង់24ខែអញ្ចឹងយើងបង់តែ$18ទេចុះបើខ្ញុំបង់តែខ្ញុំស្នើសុំតែ6ខែអញ្ចឹងមានន័យថាខ្ញុំត្រូវបង់$68នៅក្នុងមួយឆ្នាំបាទ12ខែដដែលឬក៏បើសិនជាអត្រាការប្រាក់នេះតែ 1% ទេ 1.25% អញ្ចឹងយើងត្រូវបង់មួយខែតែ$33.98ទេបាទខ្ញុំដាក់ទៅវិញអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអាចប្រើប្រាស់វិធីនេះដើម្បីងាយស្រួលពេលដែលយើងទៅបង់អ្វីមួយយើងអាចប្រើប្រាស់កម្មវិធីនេះសិក្សាអំពីrate របស់ធនាគារណាមួយហើយយើងអាចប្រើប្រាស់កម្មវិធីនេះបានបាទអូខេអរគុណច្រើន